ទំនិញនិងសាច់ជាច្រើនប្រភេទបានសម្រុកដឹកចូលមកកាន់កម្ពុជាតាមច្រកភ្នំដីដោយពុំមានការត្រួតពិនិត្យ ទំនិញនិងសាច់ជាច្រើនប្រភេទត្រូវបានគេមើលឃើញថាបានដឹកចូលពីប្រទេសថៃមកកាន់ប្រទេសកម្ពុជាតាមច្រកតំបន់ភ្នំដីនៅក្នុងស្រុកសំពៅលូនខេត្តបាត់ដំបងដោយពុំមានការត្រួតពិនិត្យពីមន្ត្រីកម្មគ្រប់គ្រងនោះឡើយបើយោងទៅតាមប្រជាពលរដ្ឋបានឲ្យដឹងថាជារៀងរាល់ថ្ងៃគេតែងតែឃើញក្រុមឈ្មួញដឹកទំនិញជាច្រើនប្រភេទជាពិសេសគឺសាច់ជ្រូកនិងសាច់ត្រីដែលខូចគុណភាពមានធំក្លិនស្អុយឆ្លងកាត់តាមច្រកតំបន់ភ្នំដីន
ពីប្រជាពលរដ្ឋបានបន្តទៀតថាចំពោះប្រភេទសាច់ដែលខូចគុណភាពទាំងនោះក្រុមឈ្មួញដែលដឹកមកបាននិយាយថាយកទៅធ្វើជាចំណីឲ្យសត្វក្រពើតែបើតាមការមើលឃើញជាក់ស្ដែងគឺពួកគេយកទៅលក់ចែកចាយបន្តឲ្យទៅអាជីវករយកទៅធ្វើជាសាច់ក្រកសង្វាក់ណែមនៅក្នុងខេត្តបាត់ដំបង ពាក់ព័ន្ធនឹងបញ្ហានេះលោកសុផលដែលជាមន្ត្រីកម្មគ្រប់គ្រងច្រកទ្វារតំបន់ភ្នំដីនៃស្រុកសំពៅលូនបានថ្លែងប្រាប់អេអិនអិនកាលពីរសៀលថ្ងៃម្សិលមិញថាលោកព្រមទាំងមន្ត្រីរបស់លោកតែងតែធ្វើការត្រួតពិនិត្យទំនិញជារៀងរាល់ថ្ងៃមិនដែលឲ្យទំនិញខូចគុណភាពទាំងនោះចូលមកបានទេមិនដូចជាការលើកឡើងរបស់ប្រជាពលរដ្ឋនោះឡើយ